តើសំណួរសួរថាតើ detective អេអេត្រូវទេតា ទុំ អូ មក យ មិនស្មាបុកស៊ីអីមិញមិញមិនស្មាបុកស៊ីដូចខ្ញុំ អត់ និយាយ ទេមិញមិញមកកលេចមើលមកផ្លែបងស្មាមុខស៊ីងលេងផែនេះអត់ទេចូល ហើយបន្តមកយកឈួរលេងចៅក្រ អឺពងសំណួរសួរថាកលេចទៅឃើញមុខស៊ីងដើម្បីឲ្យសម័យវាទាញសោបទៅឃើញបែបនេះហ៎នោះសួរថាតើ detective អាចនឹងដាច់ជាមួយនឹង lost track ដែល performance ទៅលើ Fanny ដែរឬទេក្នុងការប្រកួតនៅ MPL KH របស់យើង ខ្ញុំគិតថាត្រាស់នេះត្រាស់នេះត្រាស់វាយជាយូរ យ៉ា វាយវាយ ឈ្មោះថ្ងៃបើត្រាស់យកមកឈ្មោះ យកមកវាយហ្នឹងហើយ ត្រាស់នេះត្រាស់វាយបងអត់ចាញ់ទេខ្ញុំគិតចឹង ឈ្មោះសតនេះ បាទ ខ្ញុំគិតថា Fanny detective ហប់បាន បើបងបើបងបងអត់ខ្វល់ណាចាញ់នេះឬមួយក៏អីព្រោះដោយសារ talent prediction 2-0ហ្នឹងអស់ យេ យ៉ា បាទ នេះអត់ទៅនេះអីបងតែខែបងខែបងភ័យរន្ធត់ យេ អូនេះ នេះថាធ្ងន់អឺបាទអាយ៉ាណាចាគាត់ឡត់បានចូល detective យ៉ា មួយសូន្យ មួយសូន្យ បាទ មួយសូន្យមួយសូន្យណាកា បាទលេងសើចសើចលេងវិញ អូ S1 ក៏យកអតា speed ស៊ីសានថាហើយ leak ដល់ Nixon យ៉ា បាទចឹងភ្លាមភ្លាមដេញវាយជាមួយនឹង Secret បន្តទៀតដូចគ្នាប៉ុណ្ណាជាមួយនឹង Secret Secret ដាក់ស្គីទៅមួយដើម្បីដកទៅតែបុកស៊ីវាយដែរចប់ slow ដល់អូយមកជាមួយ ឈាមមួយសោះឈាមមួយ សោះជាមួយបាទចឹងនៅខាងលើបាទអូក៏បិទលេនទៅលើ AI ដូចគ្នាធម្មតាទេអាឡតមួយយូសងយូសងរៀងតែម បាទ បាទកលេចមើលហ្គេមនេះដូចជា early game យ៉ាយើងឃើញហើយជាមួយ detective ហោះគាត់ហោះនៅនោះការបោះខែបោះគាត់ច្បាស់ យ៉ាហោះត្រូវតើត្រូវហោះអញ្ចឹងឯង ញ៉ាអញ្ចឹងតែបើហោះអត់កើតព្យាយាមនៅក្នុងការហោះ ដល់4នោះ detective ជាមួយទឹកថតទាំងអស់គ្នាព្រោះសារអា hero fan នេះវាពិបាកស៊ីវាពិបាកស៊ីថតថតមែនទេព្រោះសារ early វាវាអស់បើវាត្រូវការចំណាយពេលទៅស៊ីបើសិនបានស៊ីទៅ silent វិញអូយបុកស៊ីឆ្លាតមែនលួចបាន នេះ នេះ ទេ ទេបាទលួចបាន experience មួយទៀតបាទឃើញម៉ែបុកស៊ីគាត់ក៏ដឹងដែរគាត់ដឹង position របស់ឆ្មាលេងហ្មងឆ្មាឈរក្នុងហ្នឹងមួយថ្ងៃតើបុកស៊ីទៅដល់ឈរ recall យកហ្មង បាទ បាទ ម៉ាំង តែគេស្លាមែនតើល្បែ4ពងប៉ាំងទាត់វាយយកតែម្ដងជាមួយនឹងការ communicate តែអត់បញ្ហាទេនៅតែបើកនេះដេញវាយតទៀត final slap ពី RA អេ AI បាទ AI បាទជាស្រ័យភ្លាមភ្លាមជាមួយនឹងការដាច់ដូចគ្នាប៉ុណ្ណាចំមកបលឿននេះដេញវាយជាមួយឆ្មាបន្តទៀតតែងាកមើលជាមួយនឹង fan នេះកំពុងតែយក pop បើ បាទមិនកើតទៀតខុសតិចតួចប៉ុន្តែក៏លេចជាមួយថតដូចជាយេយកបើហើយគេអាចវាយថតបានទេពេលនេះអញ្ចឹងណា ហ្នឹងបាទគេអាចវាយបានណាមួយអត់មានជាមួយនឹង AI ផងបាយទៅចេញ AI ងន់ញើបាទអញ្ចឹងថតទី1មើលទៅសញ្ញានៃការអឺ free total យ៉ា free បាត់ហើយយ៉ាងណាមិញជាមួយនឹង Detective កំពុងតែយកជាមួយនឹង pop pop បាទ free បាន pop pop មកវិញដែរ បាទ បាទ thread ណាអញ្ចឹងការ farm របស់ឆ្មាក៏ដូចជាមិនសូវជាលឿនណាស់ណាដែរព្រោះ detective យ៉ាល្បែ7ហើយវាយឆ្មាធ្វើឆ្មាមកវាយណាចាយយកតាមមិនការដើរមិនបុកវាយជាមួយ secret បន្តទៀតបុកមិនតាន់ដាច់ដូចគ្នាផងដែរបាទដកថយ farm រៀងខ្លួន safe play មកវិញដូចគ្នា អូពេលនេះញ៉ាញ់ តែយើងកុំភ្លេចណាបើយើងមើលដូចខ្ញុំបាននិយាយចឹង CFU នេះជា team ដែលប្រឡំបកៅប្រឡំបកៅតែមុននឹងគេធ្វើអីមួយគឺ objective គឺគេ clear ទាំងអស់ យេ អញ្ចឹងដែលយើងឃើញរូបភាពហើយថៃបានបានថតទៅលើវ៉ាឡាតែគេនៅ still លិច 1K កន្លះ យេ ត្រឹម3នាទី ហើយពេលដែលគេឲ្យថតហ្នឹងគឺគេត្រូវទៅ trade អីមួយឯងដើម្បីឲ្យចំណេញដើម្បីធ្វើមកយកឲ្យស្មើឲ្យស្មើជាមួយនឹង goal Yes បាទបាទអញ្ចឹងយើងក៏លេខទៅមើល item អូអឺស៊ីងគាត់ពាក់ដបងបន្លាមកគ្រាប់សិនហើយបានគាត់ពាក់ Sky Piercer តាមក្រោយនោះគាត់ពងរៀបពាក់បាទអាយ៉ា recall យ៉ា ដូចជាយ៉ាបុកស៊ីគាត់ពាក់អាវសមួយដើម្បីរង damage early game បាទគាត់ពាក់អាវសទប់មួយដែរ អេ បច្ចុប្បន្នកាបើយើងមើលទៅនៅ early បាទគឺ lead ទៅលើ2ទល់នឹង0បាទ goal ក៏គួរសមដែរ 72K goal ដែរបាទ Detective លឹកអេ អូយ បើក្តារអុកយកតែម្ដងបាទជាមួយអូពីមកហើយ ម៉ាំ ឈប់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 តខាវាយដល់តែម្ដងជាមួយនឹងការបត់ណាចាប់តទៀតដេញវាយមកខាងយកតែម្ដងវាយនៅក្នុងក្តារអុកអត់ខ្វល់ Secret Flicker ដេញវាយជាមួយ Detective បោះ Cable ក៏អត់ផុតដូចគ្នាប៉ុណ្ណាបាត់បង់ជីវិតជាមួយ Detective តែគេដាញ់វាយជាមួយនឹង Secret វិញ Secret off flick អស់ skill ទី1ជាមួយនឹង Sky CP 10 stack ចូលទៅលើ Sing យកតែម្ដងលើកបោកជាមួយនឹង Vadu លោត skill ទី3ដើម្បីដកថយដូចគ្នាប៉ុណ្ណាអូពីដេញភោគឃ្លីនក៏មកដល់មើលមើល Deret ដកថយមួយសិនមក បាទ ចុះស៊ីងស៊ីងទៅ10 stack ដែរ តាម10 stack ឯងព្រោះចេញ Sky Pixel ភ្លាមបាន kill ភ្លាម អូ បាទ20អឺ 2K goal lead 4នាទី បាទ បាទច្រើន ច្រើន សំខាន់មិញ ច្រើន អឺ ណាស់ មិញយើងឃើញឌីរ៉ែនគាត់ចងជើងជាប់ដែរ detective បាក់ហោះតែហោះណាគិតផុតពីអាក្តារអុកវិញតែមុន បាទបងសិនតោគិតដូចខ្ញុំឲ្យមួយពីអឺខ្ញុំគិតថាគាត់នៅពេលដែលវ៉ាឡាគាត់ traffic បែបនេះគាត់អត់មាន damage យ៉ា ហើយ draft pick បែបនេះលុះត្រាតែគាត់ snowball គេ early ចេញ Yeah. Yes. គាត់ដាក់គំនាបគេចេញតែឥឡូវគេកាក់គំនាបគាត់ទាំងបើសិនជាគេបាន Lord តើយក hero clear lane បាទ មាន hero clear lane សំខាន់អឺលើកហ្គេមអត់មាន damage ទេ ហ្នឹងហើយអត់មាន hero clear lane អញ្ចឹងបានខ្ញុំនិយាយថា draft pick បែបនេះគាត់គួរតែ snowball early ចេញតែ snowball early ចេញ late game គឺគេវាយយកមក ហ្នឹងហើយ បាទគេវាយយកមក ខ្ញុំមិញខ្ញុំភ្ញាក់ដែរថាខ្ញុំថាអឺ pick jungle ទៅ last pick ដល់ពេលកលេចទៅមើលអា CC Golan ធ្ងន់ញាប់ហើយ យ៉ាញាក់ដែរមិញផាំងពងផាំង បង ពង ប៉ាំង ពង ប៉ាំងឈឹបតែយ៉ាងណាមិញក៏ free total ទៅលើវ៉ាឡាបន្តទៀត បាទ បាទចុំអឺ detective គេមិនខ្ចីវាយហ្មងហ៎បាទគេមិនខ្ចីយក total នេះបាទដក fan នេះនេះមកដកគម្រាម team ផ្សេងណាខ្ញុំជឿការដកនេះដកគម្រាម team ផ្សេងអាយ៉ា គាត់វាយដែរតែគាត់មើលឡង ឈឹបតតតតឬតតអត់តតទេបញ្ញសាបុកវាយជាមួយបុកស៊ីដកថយបានតែនៀកគ្នាកំដៅជាមួយនឹងការតតលើ AI បុក AI បាទហើយបាត់បង់ជីវិតលើ AI detective គ្រាន់តែឆ្វាលមកវិញដូចគ្នាងាកមកជាមួយវ៉ានោះចាប់ចំ hero កវីកវីកវត្តឡើង passive វិញដូចគ្នា sing free damage បាញ់យកទៅបាញ់យកយកតែនោះតែនៅអាចដកថយក្តារអុកក្បាលដូចគ្នាប៉ុន្តែជាមួយ OP អាចនឹងដាច់ជាមួយនឹងឆ្មាបន្តទៀតដកថយមកវិញមកបាទដកថយ អូពី flicker ទៅ សេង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 បាញ់ទាំងអស់យកតែម្ដងជាមួយនឹងសេងបើជាមួយនឹងវិនចិនក៏បាញ់ដែរបាញ់ទាំងវិនចិនយកតែម្ដងអុយកដុំឆែប បាញ់ស្បែកឡងយកមក បាញ់ទាំងវិនចិននេះបាទដូចកាចពេកហើយ ណែកុំឲ្យចេះនិយាយថាពេលនេះ detective លេកើតណែហោះ អញ្ចឹងមិនថាហ្នឹងយកមកហ្នឹងគឺយកកម្រាមធីមផ្សេងមក ហ្នឹងហើយ បាទប៉ះ ហោះ គាត់ កើតតាំង តតកបោភ្លេចវាយយកតែម្ដងជាមួយ Secret បាត់បង់ជីវិតជាមួយ Secret តែបុកស៊ីអាចបាត់បង់ជីវិតដូចគ្នាបានដែរចុំនិយាយអាយអាមិនអាម៉ាទេវាយរហូតហ្មង 40 stack បាត់ហើយ បាទ បាទ វាយសុត បាទវាយសុត បាទវាយសុត តែវាយមួយខាងណា យ៉ាវាយមួយខាង វាយសុតតែវាយមួយខាងដោយណៃកើនិយាយចឹងមិនសិនថានៅ early game គឺសម្រាប់ team Bala គាត់ pick ជាមួយនឹងប្រភេទ hero ដែលអត់មានជាមួយនឹង damage ទេបាទណាមួយគាត់ធ្វើអត់ទៅបានល្អនៅ early game ផងចឹងធ្វើឲ្យ game រៀងបាក់ទំនុក Yes អញ្ចឹងយ៉ាងណាមិញកុំភ្លេចឡើយអ្នកគ្នាជាមួយនឹង Cell ខាកញ្ចប់ MLBB ថ្មីអ្នកគ្នាជាមួយនឹងកញ្ចប់លេង Mobile Legends បានតាមចិត្តហើយនឹងទទួលបានពេជ្រនៅក្នុងកញ្ចប់តែមួយយកតែម្ដងកញ្ចប់ទទួលប្រចាំខែទទួលបាន235ពេជ្រតាមតែតម្លៃ6ដុល្លារតែប៉ុណ្ណោះបាទលោកអ្នកអាចជាប់បានតាមរយៈ Cell Card App ឬចុចផ្កាយ1686ផ្កាយ2ត្រង់ជ្រូកបាទអែមស្នាយយកតែមែនតែជាមួយនឹង Cell Card នេះគេអីគេ សំខាន់តែវាកតុយ អា ហើយ យ Frog គេនិយាយថាគេ player សម័យ AO skin ក៏មាន skill ក៏មានណែ តែថែមកតុយក្រោយអីតែអឹមស្នេហ៍អាយ៉ាអេ ក្លឹបបុកវាយយកតាមដងកំបុំលីកបាត់បង់ជីវិតជាមួយនឹងសេងតែងាកមើលជាមួយនឹង បុកស៊ី បាទវ៉ាដូបើកនេះមកបុកស៊ីតតអ្នកណាគេតតអ៊ីឬមួយក៏ដកថយដកសយទៅតែណាមិញជាមួយនឹងនេះគេក៏មានឆ្វាលទៅឆ្វាលមកអានគេវាយលើវ៉ាដូតែចុចកឡើងផាស៊ីកង់កង់យកតាមដងងាកមើលជាមួយនឹងឆ្វាលទៅឆ្វាលមកតែណាមិញជាមួយនឹងណាចាក៏បើកជាមួយនឹងអាទីវាយបាត់បង់2ទល់នឹង3តាមដងគេដេញវាយជាមួយអូពីបន្តទៀតដូចគ្នាប៉ុណ្ណាបាញ់ដល់ស្លាប់បាត់បង់ជីវិតជាមួយអូពី last man standing សតអូពីមួយតែប៉ុណ្ណោះអឺបុកស៊ី បាទសបុកស៊ីមួយ swing goal ហ៎បាទនៅសល់ត្រឹមតែ 2K ទេយកជាមួយនឹង total នេះទៀតមកបាទ លុយសតមានស្នេហ៍ Yeah ព្រោះដោយសារឆ្មា spawn ត្រឹមឆ្មា spawn នេះនេះប៉ុន្តែ detective តែបន្លំមកជើងមែនថាមែនមែន ចូលប៉មយកតែណោះ secret តែវាយណាច់ទេវាយណាច់បាទវាយណាច់វាយណាច់ អី បាទបុកទីយ៉ាយ៉ាយ៉ាចំចំ អឺ record ចូល record ដល់ផ្ទះទៀត ដល់ផ្ទះបាត់ ចំអឺ secret អឺ secret មិញហ៊ានណាស់ណាព្រោះគេមាន fan នេះ យ៉ា គេមាន fan នេះយ៉ាតែគេចូលអន្ទាក់គេបាទឆោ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  fan នេះមកពូដងជូនអូនមួយតាំងទឹកភ្នែកលើ សំខាន់ recall recall ចោល recall ឡើងដល់ផ្ទះបាត់ណាជុំចេះចេះដាក់ផ្ទះទៀតចេះដាក់ផ្ទះទៀត ជើមអញ្ចឹងមានន័យថានៅក្នុងអឺ game នេះគឺ total មានតែ2ទេបាទដែលចូលបានទៅខាង Valhalla ទាំងពីរតែម្ដងបាទបច្ចុប្បន្នការបន្ទុកជា11ទៅនឹង5 goal lead តែ2800ទេចាប់ផ្ដើមស្រកមកវិញហើយ lot ទី1បាទចាំមើលមើលបានទៅលើខាងណាដែរបាទ Veteran ឬមួយក៏ Fanny តែ game នេះយើងឃើញគាត់ហោះគាត់ហោះវាយបានមែន បាទ តែគ្រាន់តែអេឡងខ្លះគាត់ហោះទៅចុះគេប្រើ damage លឹបបុកវាយ secret យកតាមដងកន្លែងនេះពងប៉ាំងម៉ាំងប្រាញ់ងាយមិនវ៉ាដូមិនតន់ជាមួយនឹងការបើកនេះទេតែវាយជាមួយឆ្មាបើកនេះបាត់ច្បងជីវិតជាមួយនឹងឆ្មាដកថយវិញយកតាមដងពីសមាជិករបស់វ៉ាឡាដកថយឬមួយយ៉ាងណាវ៉ាដូចាប់លើនេះបើកក្តារអុកពីអូពីមកវិញដូចគ្នាផងដែរតែងាកមួយជាមួយនឹង AE ឆ្វាយទៅឆ្វាយមកហ្វាញ់ក្នុងស្លាទិញវាយជាមួយនឹងអូពីសំដៃតែប៉ុណ្ណោះតែ AE ក៏បាត់បង់ជីវិតអ្នកបន្ទាប់ជាមួយនឹងណាចា shut down 3 hero បាត់ហើយ អស់3បាទ អីចង់ទៅណាចាប់ម៉ែឃើញ secret តទៀត យ៉ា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 រត់ដល់យោ ចំបុកស្រីចិត្តពេញអោទីទៀតណា បាទ បាទ ខាច់ផងផង អេបាយនៅក្នុងស្មាបាយមិនដាច់ ផងនេះ បង គេចាំអាទីនេះ តតប៉ាំងវាយយក passive knock up កំបោគ្នាពោប៉ាំងអត់ខ្សែបាត់លេងវាយតទៀត passive ឡើងនៅក្នុងឆ្មៅឡើងឈាមផងអាពើឈាមផងនឹងវាយតទៀត secret នៅតែបាត់បង់ជីវិតដូចគ្នា ចូល អូម recall លើសាកសពមួយ បាទ ចំឲ្យគេលិចប៉ុណ្ណឹងគេអត់យក Lord ទេមិន គេ show who is the best roam in MPLKH. Who is the best who in MPLK? បាទអត់ទេប៉ុន្តែដូចនិយាយចឹងដោយសារ Secret ក៏បានលេងជាមួយនឹងប្រភេទ Hero Match Play បាទ អញ្ចឹងអត់អត់រាប់អត់រាប់ទៀត អត់រាប់អត់រាប់អត់ count អត់ count បាទអត់រាប់ទៀត អត់ count បាទមិនមិនកាន់ជាង Secret ទេប៉ុន្តែមួយ Hero Match Play មួយ Hero អត់ Match Play បាទ Hero Hero បើក មួយ មែន Hero រត់ឲ្យគេវាយហ្នឹង ហ្នឹងហើយបង អត់រាប់អត់រាប់អញ្ចឹងនៅតែអត់តន់ដឹងទៀតបាទបាទអញ្ចឹងឡទី1ក៏បានចូលទៅខាង CU Gaming បាទ អូ 5000 5K gold lead បាទចាំមើលមើលអាចនឹងធ្វើការទប់ជាប់ឬមួយក៏យ៉ាងណា បុកស៊ីនេះគេចង់លេងឈូដោយសារគេចង់យក MVP ដែរហ្គេមហ្នឹងហ៎ បាទអូ ខាត់ងាប់អត់ សិញបាញ់ឈឺហ่าអើ អឺ បងប៉ាំងយ៉ាប់ផ្សេងតែ flicker ដកថយ Deren ក៏មកដល់បើក ultimate តែនៀកបើកបាត់បង់ច្បាស់ជាមួយ Deren មិនអត់មាន spell ឡងចាប់លើនៀកខ្វែយកតាមដងណាចាឆ្មាក៏បាត់បង់បាត់តកំ flick ពងប៉ាំងម៉ាំងប្រើទៅលើ AI អ្នកតបជាមួយណាចាបាត់បង់ជីវិតបន្តទៀតដូចគ្នា last man standing សតតែ secret មួយទេវាយ secret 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 ណោះមួយដេញវាយឡើងផាសុពងប៉ាំងវាយបែបអោត ស្រួលមែន មកឡើយបាទមកទីវាយមានអារម្មណ៍ថាលឿនណាស់បងគេដូរគ្នាម្នាក់ម្ដងម្នាក់ម្ដងចេញចូលចេញចូលចេញចូល និយាយទៅមិញគឺមាន team fight ហ្នឹងគឺការ make play ចេញពី AI ដែលធ្វើការអឺ ulti ទៅលើ Sing បាទប៉ុន្តែ Sing គាត់នៅសល់ជាមួយនឹង Flicker បាទនេះគឺជា replay នេះ មកប្រើនេះចេញចូលម្នាក់ម្ដងម្នាក់ម្ដងនេះឥឡូវនេះក៏អស់អាយកយកចូលក្នុងគ្នា ឈប់មកឈូបុកស៊ី នេះជន់កកនេះទៀតដល់ក តអត់តន់ fail ម្ដងឯណាមិញមិញអស់ពីរលឿនណា នេះវាយទៀតនេះ អាយ៉ាតវាយអ៊ីណាចាញ់អ្នកត2 hero សល់តែ3តូន5ចាំមើលមើលអាចបញ្ចប់ហ្គេមមួយនេះឬមួយក៏តភាកបានមួយឈើទៀតដូចគ្នាផងដែរបាទមីតឡែក៏មានការវាយយ៉ាងណាមិញនៅខាងលើសល់ជាមួយនឹង Seal Threat ណាតែបុកវាយ Darren Spell គេវាយទាំងឡងញ៉ាំតាមដងអាយយមកឲ្យតែណាមិញជាមួយនឹង Lot ក៏មានការ clear Super Minion ក៏អស់ដូចគ្នាផងដែរមើលទៅដូចជាចង់អែនឬមួយក៏យ៉ាងណាដែរ2ទល់នឹង4បុកវាយយកតាមដងសេងបាញ់ពងប៉ាំងប្រើគាត់ឡៃក៏ចូលខ្លួនតែព្រះចូលចិត្តតែក្រិតជាតាមតបប្រាវបែបអោតបន្តទៀតបាទក៏ដូចជាជ័យជំនះជាមួយនឹង game មួយនេះក៏បានវគ្គមួយនេះក៏បានលើ CFU game 2-0 វ៉ា2-0 I will show you how to play Fanny អូយយឺសើចបណ្ដោយ